ម៉ោងម៉ោង3:00ម៉ោងដោយសារតែខ្ញុំចាំយូរហើយយកគ្នាយើងដោយសារតែថ្ងៃហ្នឹងណាគ្នាយើង3 event បុកចូលគ្នាតម្រងគ្នាយើងក្នុងថ្ងៃទី1ហ្នឹងណាអ្នកនរគ្នាចង់ដឹងថាមាន event នេះខ្លះណែចាំខ្ញុំប្រាប់អ្នកនរគ្នាអញ្ចឹងគ្រាន់តែបើកឆាកមុនដំបូងខ្ញុំរៀនក្តៅដែរហ្នឹងណាគ្នាយើងដោយសារអីណោះដោយសារតែអាភាសាថោកនៅក្នុងហ្នឹងដែរអ្នកនរគ្នាមើលប៉ុន្តែខ្ញុំខ្ជិលខ្វល់ខ្វាយច្រើនអ្នកនរគ្នាក៏លេចមកមើល event យើងវិញណានិយាយមែនអ្នកមិនចង់ស៊ីមីក៏ត្រូវតែស៊ីមីដែរគ្នាយើងអញ្ចឹងខ្ញុំថា skin legend ឥឡូវស្រួលចាប់ជាងមុនអ្នកនរគ្នាដោយសារតែយើងពវល់ម្ដងទៅគឺវាឡើងមួយហ្មងគ្នាយើងស្រួលមែនតើឥឡូវហ្នឹងអញ្ចឹងបានន័យថាយើងពវល់ទៅ200ដងទៅគឺថាយើងទទួលបាន skin legend មួយឯគ្នាយើងគឺថា easy ស្រួលខ្លាំងមែនតើនេះហើយគឺជា event ដែលខ្ញុំតែទៅរងចាំណាគ្នាយើងគឺ M7 ហ្នឹងហើយគ្នាយើងនិយាយមែនណាចាំយូរហើយគ្នាយើង Granger របស់ខ្ញុំហើយពេជ្ររបស់ខ្ញុំនេះដូចជាមិនខ្វះដែរនេះរកគ្នានៅសល់1000ពេជ្រជាងតាគ្រាន់តែឃើញ event ហ្នឹងប៉ុណ្ណឹងភ្លាមណែខ្ញុំទិញយកអាធំមកគ្នាយើងខ្ជិលចាំយូរទិញអាធំដូចតែអ្នករកគ្នាឃើញអញ្ចឹងថាវាចំណេញអីចឹងណាគ្នាយើងវាបូក level របស់យើងហ្នឹងឲ្យកាន់តែច្រើនគ្នាយើងហើយសម្រាប់តែគ្នាយើងណាដែលគាត់អត់សូវមានថវិកាដូចខ្ញុំអីចឹងណាគ្នាយើងអាចដាក់យកតែអាទូចក៏បានដែរគ្នាយើងលេងវាទៅគឺថាយើងទទួលបានដូចតែគ្នាទេតែខ្ញុំប្រាប់គ្នាយើងណា event ហ្នឹងយើងទិញមកមិនមែនបានតែ skin Granger ទេគ្នាយើងជឹងបាន skin Granger ពីរហើយ free skin អីមួយទៀតហ៎អញ្ចឹងមិនថាណាគ្មាន event អីចំណេញជាង event M7 ហ្នឹងទេគ្នាយើងខ្ញុំណែនាំគ្នាយើងដាក់ខ្លាំងមែនទេគ្នាយើងហើយចង់ top up ពេជ្រណាដែលមានតម្លៃថោកសមរម្យខ្ញុំណែនាំគ្នាយើងមែនតើដាក់តាម P Game Store ឡាគ្នាយើងរបៀប top up ហ្នឹងគឺអត់មានអីពិបាកទេគ្នាយើងអាច chat ទៅក្នុង page គាត់ផ្ទាល់ក៏បានដើម្បីគាត់ top up ឲ្យឬក៏អ្នកនរគ្នាអាចដាក់តាម website ខ្លួនឯងក៏បានដែរហើយសម្រាប់ដែល link គឺខ្ញុំដាក់នៅលើ caption របស់ខ្ញុំណាអញ្ចឹងបើសិនបើគ្នាយើងចង់ top up ពេជ្រលឿនរហ័សទាន់ចិត្តណាកុំភ្លេចណាជាមួយនឹង P Game Store គ្នាយើងដាក់តាមហ្នឹងទៅលឿនសុវត្ថិភាពទៀតនេះអ្នកនរគ្នា event មួយទៀតហើយ event មួយនេះគឺខ្ញុំស្រឡាញ់ខ្លាំងមែនតើខ្ញុំអាចនឹងយកអ្នកនរគ្នាដោយសារតែ skin ហ្នឹងវាអត់ដូចលើកមុនទេគ្នាយើងពីមុនណាណាឲ្យតែ skin collector ហ្នឹងដឹងតែស៊ីលុយខ្លាំងមកគ្នាយើងប៉ុន្តែសារនេះអត់អីទេគ្នាយើងអាចដាក់បានណាបើសិនបើគ្នាយើងមិនចង់ចំណាយច្រើនទេគ្នាយើងអាចដាក់ weekly pass គ្នាយើង event ហ្នឹងគឺដាក់ weekly pass ដឹងចំណេញហើយយើងដាក់ weekly pass ហើយអ្នកនរគ្នាគឺថាយើង claim មួយថ្ងៃម្ដងមួយថ្ងៃម្ដងអញ្ចឹងទៅណាចំណេញលេងនិយាយឲ្យគ្នាយើងឥឡូវយើងក៏លេងមកមើលជាមួយនឹង event ប្តីចុងណាណាវិញណាគ្នាយើងនេះគឺអាទឺមួយនេះគ្នាយើងនិយាយថាស្អាតដូចគ្នាដែរគ្នាយើងហើយគ្នាយើងចង់ចំណេញហ៎បើសិនបើចង់ណែអ្នកនរគ្នាមើលវីដេអូនេះដល់ចប់ទៅចាំខ្ញុំប្រាប់របៀបបើកណាគ្នាយើងគឺខ្ញុំបើកឲ្យគ្នាយើងមើលតម្រងទៅអញ្ចឹងក្បួនបើករបស់ខ្ញុំគឺសាមញ្ញស្រួលខ្លាំងមែនតើទី1ហ្នឹងគឺយើងបើក1ហើយទី2ហ្នឹងគឺថាយើងបើក2គ្នាយើងឃើញអត់ហើយចំណែកទី3ហ្នឹងគឺថាយើងបើក3ឲ្យគ្នាយើងបើកទៅប៉ុណ្្នឹងមកគ្នាយើងឃើញអត់ Starlight ពិតពិតមកអ្នកនរគ្នាអត់បោកគ្នាយើងទេហើយបើសិនមកគ្នាយើងបើកបានដូចខ្ញុំណាកុំភ្លេច comment នៅក្រោមវីដេអូខ្ញុំបានដឹងផងអញ្ចឹងគឺថាវីដេអូយើងគឺមានប៉ុណ្្នឹងទេពីខ្ញុំមករៀនចាំជួបគ្នាវីដេអូក្រោយ។